សួស្តីបងប្អូនអ្នកទស្សនាក្នុងវីដេអូឃ្លីបជាទីមេត្រីនេះគឺជាវិធីការពារខ្លួននិងផ្ទះសម្បែងអំពីបាតុភូតរន្ទះបាតុភូតរន្ទះមានទិភាពខ្លាំងឡើងខ្លាំងឡើងជារៀងរាល់ឆ្នាំបណ្ដាលឲ្យមនុស្សសត្វរុក្ខជាតិរងគ្រោះយ៉ាងច្រើនហើយបាតុភូតរន្ទះនេះកើតឡើងមកពីអាកាសធានីបោកនឹងដកដែលអណ្ដែតពីពេញផ្ទៃមេឃឬផែនដីហើយវាបានដាច់ចេញពីគ្នាហើយក៏ទាញស្រូបចូលគ្នាវិញការទាញស្រូបចូលគ្នាកាន់តែច្រើនឡើងក៏បង្កើតបានទៅជាបាតុភូតរន្ទះដ៏ខ្លាំងរន្ទះមានបាតុភូតកើតឡើងពីការបាញ់ពីពពកមួយទៅពពកមួយបាញ់ពីដីទៅពពកឬក៏បាញ់ពីពពកចុះមកដីហើយការបាញ់នេះគឺកើតឡើងពេលខ្លះដោយសារតំបន់ខ្លះនៅលើផែនដីមានអ៊ីយ៉ុងអគ្គិសនីបោកច្រើនដូច្នេះហើយដើម្បីការពារខ្លួនពីរន្ទះនោះយើងមានវិធីការពារដូចតទៅបងប្អូនដែលធ្វើដំណើរដើរហើរមើលគោក្របីតាមស្រែចម្ការដកស្ទូងនេះឬនេសាទគប្បីត្រូវតែស្វែងរកទីកន្លែងជ្រកឲ្យបានឆាប់បំផុតគឺដូចជាផ្ទះខ្ទមអីឲ្យបានឆាប់បំផុតបើសិនជាមេឃរអភ្លៀងហើយបើសិនជាមានមធ្យោបាយដូចជារថយន្តអីត្រូវចូលទៅជ្រកនៅក្នុងរថយន្តឲ្យបានលឿនបំផុតកុំឲ្យមានបាតុភូតរន្ទះអាចប៉ះពាល់ដល់យើងចំពោះបងប្អូនដែលមិនមានរកអីមិនបានទេត្រូវតែអង្គុយចោងហោងឲ្យនៅឲ្យទាបបំផុតដើម្បីកាត់បន្ថយការដែលអ៊ីយ៉ុងអគ្គិសនីទៅតោងទុំលើក្បាលយើងហើយវាអាចនឹងមានការកើតបាតុភូតរន្ទះឬក៏បងប្អូនណាដែលមានកៅស៊ូភ្លៀងគឺត្រូវតែរកដុំឈើអីឲ្យស្ងួតអង្គុយពីលើទៅហើយក្របកៅស៊ូនឹងឲ្យជិតធ្វើម៉េចឲ្យនៅកន្លែងយើងនឹងបានស្ងួតធ្វើម៉េចឲ្យយើងកន្លែងស្ងួតដើម្បីធានាសុវត្ថិភាពចំពោះដងចបសន្ទូចប៉ែលចបអីទាំងឡាយដែលជាគ្រឿងដែកសូមដាក់ឲ្យឆ្ងាយពីខ្លួនចម្ងាយយ៉ាងតិច30ម៉ែត្រណាហើយមិនឲ្យដាក់បិចរទេសូមបងប្អូនដាក់ផ្ដេកដើម្បីការពារសុវត្ថិភាពកុំឲ្យមានការបាញ់ដែកនោះចិត្តយើងក៏យើងមានគ្រោះថ្នាក់ដែរវិធីការពារផ្ទះសំបែងរបស់យើងមួយទៀតនេះដូចជាស្រះចិញ្ចឹមត្រីកសិដ្ឋានចម្ការវាលស្រែឯជាដើមនោះគេអាចដាក់បង្គោលការពាររន្ទះដើម្បីការពារការបាញ់បាទនៅលើទូកលើកប៉ាល់ឬក៏ផ្ទះទឹកក៏គេអាចដាក់ការពាររន្ទះបានដែរប៉ុន្តែគេត្រូវប្រើបន្ទះដែកដាក់នៅខាងក្រោមទូកកប៉ាល់នោះហើយភ្ជាប់ខ្សែមកខាងលើដើម្បីធ្វើម៉េចឲ្យអ៊ីយ៉ុងអគ្គិសនីបោកនោះឬដកនោះអាចនឹងស៊ីសងគ្នារួចជាស្ថានភាពដើម្បីឲ្យការប្រើប្រាស់ការរៀបចំប្រព័ន្ធការពាររន្ទះដ៏មានប្រសិទ្ធភាពនោះខាងក្រុមហ៊ុន IMB គេមានប្រព័ន្ធការប្រើប្រាស់ប្រព័ន្ធការពាររន្ទះតាមបច្ចេកទេសរបស់ប្រាំងដែលមានគុណភាពខ្ពស់ដែលគេហៅថាប្រព័ន្ធ ESE ដែលក្បាលការពាររន្ទះនេះយើងតែងតែបានដាក់ការពារទៅលើតំបន់មួយចំនួនដែលបានបាញ់ច្រើនដងដូចជាស្រះត្រីនៅកំពង់នៅស្ទឹងហាវខាងកំពង់សោមដូចជានៅព្រះវិហារមានការបាញ់បែកទៅសោផ្ទះអីហើយក្រោយពីក្រុមហ៊ុនបំពាក់ឲ្យជាស្ថាពរវោះអូមអីបានត្រឹមត្រូវមកការបាញ់នោះក៏ត្រូវបាត់ស្ងាត់ឈឹងទៅមាននៅកពតនៃមួយចំនួនដូច្នេះហើយបងប្អូនដែលចង់ការពារខ្លួនពីការពាររន្ទះសូមអនុវត្តតាមវិធីសាស្ត្រដូចខ្ញុំរៀបរាប់ខាងលើហើយបើចង់ការពារទ្រព្យសម្បត្តិផ្ទះសម្បែងស្រះចិញ្ចឹមត្រីឬក៏វាលស្រែវាលចម្ការទាំងឡាយក៏សូមឲ្យបញ្ចាត់ឬក៏រៀបចំប្រព័ន្ធការពាររន្ទះដូចខ្ញុំបានរៀបរាប់ខាងលើយ៉ាងវិញទៀតរន្ទះក៏អាចបាញ់ចូលតាមខ្សែភ្លើងដែលយើងអូសចូលតាមផ្ទះដែរហើយដើម្បីការពាររន្ទះបាញ់តាមខ្សែភ្លើងចូលក្នុងផ្ទះនេះបងប្អូនត្រូវតែដាក់ប្រព័ន្ធម្យ៉ាងហៅថា search arrester ឬក៏ប្រព័ន្ធចាប់រន្ទះបាញ់តាមខ្សែពួកពីរន្ទះបាញ់តាមខ្សែគឺភ្លើងដែលអូសតាមខ្សែនោះគឺឡើងវល់រហូតដល់រាប់ពាន់រាប់ម៉ឺនវល់ដែលបណ្ដាលឲ្យឆេះទូរទស្សន៍មញ៉េឬក៏សម្ភារៈផ្សេងៗដែលយើងប្រើប្រាស់ដូច្នេះហើយប្រព័ន្ធ arrester នេះក៏ខាងក្រុមហ៊ុន IB គេមានសេវាកម្មបំពាក់ជូនបងប្អូនដែរបងប្អូនដែលត្រូវការប្រព័ន្ធការពាររន្ទះ search arrester ឬប្រព័ន្ធ solar ប្រព័ន្ធ solar បូមទឹកនិងប្រព័ន្ធ solar ទឹកក្តៅប្រព័ន្ធរបងឆក់ការពារនិងប្រព័ន្ធពន្លត់អគ្គិភ័យដែល5វ៉ាត់បងប្អូនអាចតាក់ទងមកក្រុមហ៊ុន IMB តាមរយៈលេខទូរស័ព្ទ015 709 710 095 709 710 097 308 3000ឬចូលទៅក្នុង website ក្រុមហ៊ុន IMB Facebook iThomMThomBCambodia ឬក៏ www.imbcg.com ឬក៏khmer24biz.com បាទសូមអរគុណ